តើបងប្អូនថ្នាក់ទី12អញ្ចឹងរហូតដល់យើងធ្លាប់ឃើញ complex យើងគេឲ្យរកទម្រង់ត្រីកោណមាត្ររកទម្រង់បេក្កនិតកណនីស្វ័យគុណទី n របស់វាអីចឹងទៅឥឡូវយើងមកមើលលំហាត់ទម្រង់នេះម្ដងមើលគ្នាដែល complex នេះប៉ុន្តែវាមានតកតងមួយ vector ទៀតអញ្ចឹងលំហាត់នឹងយើងធ្វើវិញតោះឥឡូវយើងមើលប្រធានទាំងអស់គ្នាឥឡូវគេថាគេមានចំនួន complex z1 យើងស្មើ2ដក 3i និង z2 ស្មើដក4បូក 5i ដែលមាន coordinate វា a z1 និង b តាំងដោយ coordinate z2 សំណួរកគេឲ្យរកចំនួន complex តាំងដោយ vector ab ខរកចំនួន complex ដែលមានរូបភាពជាចំណុចកណ្ដាល i នៃ ab តោះឥឡូវយើងមើលសំណួរកទាំងអស់គ្នាដែលវាតកតងជាមួយនឹងចំនួន complex តាំងដោយ vector ab អញ្ចឹងលោកគ្រូអត់សរសេរសំណួរឡើងវិញគ្រូសុំអនុវត្តយកអញ្ចឹងចំនួន complex តាមដោយ vector AB យើងដឹងថា vector គឺយើងត្រូវយកចំណុចចុងដកចំណុចគល់ថាអញ្ចឹងអានេះក៏អត់ខុសគ្នាដែរយើងបាន z នៃ vector AB យើងអាចសរសេរបែបនេះមកហើយ vector AB អញ្ចឹង B ករណីវាជាចំណុចចុងអញ្ចឹងយើងបាន ZB ដកឲ្យ Z នៃ A ស្មើឲ្យហើយ Z នៃ B គឺគេតាំងវាដោយចំណុចនៃ Z2 coordinate Z2 អញ្ចឹងយើងអាចជំនួសកន្លែង ZB ទៅជា Z2 កន្លែង ZA យើងជួដោយ Z1 ដល់ពេលដល់កន្លែងហ្នឹងអីទេយើងគ្រាន់តែយកតម្លៃ Z1 Z2 ដែលគេឲ្យមកយកជំនួសចូលណាអញ្ចឹង Z2 យើងមិនមែននេះដក4បូក 5i ហើយសូមដាក់វងកញ្ចក់14ណាហើយទៅពេល Z1 យើង2ដក 3i អញ្ចឹងយើងគ្រាន់តែពន្លាតបំបត្តិវងកញ្ចក់វាសិនមកដក4បូក 5i នេះគុណដកបញ្ចូលបានដក2ទៅពេលដកគុណដកបានបូកទៅបាននេះយើងកណនាមកតាពួកយើងចេះហ្នឹងណាយើងកណនាផ្នែក i ម្ដុំផ្នែកដែលអត់ជប់ i ម្ដុំមកអញ្ចឹងដក4ដក2យើងបានដក 6 5i បូក 3i យើងបាន8ហើយហ្នឹងគឺជាចម្លើយចុងក្រោយរបស់យើងគឺ z នៃ vector AB សំណួរខវិញដែលគេថារកចំនួន complex ដែលមានរូបភាពជាចំណុចកណ្ដាល i នៃអង្កត់ AB អញ្ចឹងរូបភាពនៃចំណុចកណ្ដាលរបស់ i ដែល i ជាចំណុចកណ្ដាលរបស់ AB អញ្ចឹងយើងបាន z គ្រូសុំតាំង z ដោយ z នៃ i ណាអញ្ចឹងវាជាចំណុចកណ្ដាលនៃ AB យើងប្រកាសជាត្រូវយកចំនួន complex របស់ដែលតំណាងឲ្យចំណុច A និងចំណុច B បូកគ្នាចែកនឹង2ណាស្មើ ZA បូក ZB ចែកនឹងហើយយើងដូចគ្នាដែរ ZA យើងជំនួសដោយ Z1 ណាព្រោះវាតាំង Z1 នោះ ZB Z2 នៅលើយកលេខជំនួសចូលមកអូន Z1 យើងមិនមែន2ដក 3i បូក Z2 យើងមិនដក4បូក 5i ហើយយើងចែកនឹង2មកតោះយើងកណនាមកនេះយ៉ាងនេះយើងបំបត្តិវងកញ្ចក់សិនតែប្រមាណវិធីបូកយើងអាចគ្រាន់តែលុបវាទៅបានហើយព្រោះវាអត់មានប្រែប្រួលសញ្ញាទេណានេះគ្រាន់តែនេះបូកគុណដកយើងដាក់កន្លែងនេះដកតែម្ដងយកដោយសារតែគ្រូអស់កន្លែងជាងគ្រូសុំសិនលុបតិចអញ្ចឹងយើងដកមក2ដក4យើងសល់ដក2ណាហើយអានេះដក 3i បូក 5i យើងសល់បូក2អញ្ចឹងលេខបើអាចចែកទៀតកើតយើងចែកទៀតទៅណានេះចែកទៅដក2ចែក2សល់ដក1 2ចែក2សល់1ដែរប៉ុន្តែវាមាន i អញ្ចឹងបានបូក i អញ្ចឹងនេះគឺជាកអលន័យចំណុចកណ្ដាលរបស់ i យើងគឺស្មើដក1បូក i។